ឱសថបុរាណ100គុណមេងហេងដែលយើងផលិតអំពីមើមរុក្ខជាតិស្លឹកដើមហើយនឹងឫសហើយនឹងគ្រាប់ដូច្នេះផលិតផលនេះខ្ញុំបានផ្សំនៅវត្ថុធាតុដើមជាង36មុខណា36មុខសម្រាប់អីសម្រាប់ជួយឲ្យត្រូវ100គុណពិសេសត្រូវជាមួយនឹងជំងឺទូទៅគ្រប់ប្រភេទមានដូចជាជំងឺបាទអត់កូនធ្វើឲ្យមានកូនសាច់ចាំលើសឈាមជួយដុតជាតិខ្លាញ់ជួយតម្រង់នោមទឹកនោមផ្អែមទឹកនោមប្រៃដុំគិសមហារីកក៏ដូចជាជំងឺជាច្រើនទៀតដូចជាឈឺសន្លាក់ដូចជាក្រពះពោះវៀនជាដើមហើយនឹងឬដុំបាទដូច្នេះខ្ញុំចង់ប្រាប់បងប្អូនថាផលិតផលនេះគឺអត់បានទេលោកអ្នកត្រូវតែប្រើឲ្យបានគ្រប់គ្នាមិនមែនគួរតែប្រើទេគឺត្រូវតែប្រើគ្រប់គ្នាគឺយើងចាត់ទុកដូចយើងញ៉ាំទឹកតែចុះបាទមួយក្ដាប់ទឹក3លីត្រសម្រាប់គ្រប់គ្នាបាទបើយើងក្មេងបើកូនក្មេងអាហ្នឹងយើងឲ្យហូបមួយថ្ងៃកន្លះលីត្រទៅ1លីត្រចឹងទៅបាទហើយយើងដាំឲ្យរៀងស្រាលបន្តិចឲ្យស្រាលយ៉ាងម៉េចគឺយើងគ្រាន់តែបន្ថយបន្តិចទៅគឺថាមួយក្ដាប់ណែននឹងសម្រាប់មនុស្សចាស់មួយក្ដាប់ណែនទឹក3លីត្របើក្មេងទេយើងដាក់មួយជីបទៅហើយទឹកមកកន្លះលីត្រទៅ1លីត្រចឹងទៅបាទបាទនេះគឺយើងអាចប្រើបានពេញមួយគ្រួសារបាទអញ្ចឹងបើគ្នាច្រើនឬថាគ្នា2នាក់យើងប្រើ2ក្ដាប់ទឹក6លីត្រទៅបើគ្នា3នាក់យើងប្រើ3ក្ដាប់ទឹក9លីត្រចឹងមកបាទហើយមិនចាំបាច់ដកបោះចោលទេគឺយើងថែមរហូតដល់អស់ថ្នាំបាទគឺមួយកញ្ចប់នេះយើងអាចប្រើបានរហូតដល់ទៅជិត1ខែហើយតម្លៃគឺពិសេសមែនទែន150ដុល្លារទិញបានតែទិញ1ថែម2បានដល់ទៅ3កញ្ចប់គឺពិសេសមែនទែនសម្រាប់ឱសថបុរាណជួយឲ្យមានកូនតាមប្រាថ្នាឱសថបុរាណប្រភេទស្ងោនេះដាក់ប្រើបានគ្រប់គ្នាគ្រប់ក្រុមគ្រួសារគ្រប់វ័យបាទចាសូមជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាតំណាងចែកចាយរបស់លោកគ្រូឱសថបុរាណសួរសិង្ហួរដែលមានលក់ជាមួយនឹងឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅទីរួមខេត្តសៀមរាបសម្រាប់បងប្អូនដែលចង់តាក់ទងសួរព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ097-4904-069-291-095-291ចា៎